ឯដំពូចសុផនអនុរដ្ឋលេខាធិការក្រសួងយុតិធម៌បានអញ្ជើញជាអធិបតីក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការពង្រឹងបច្ចេកទេសសន្តិនកម្មដល់មន្ត្រីនៃការិយាល័យនីតិកម្មនិងសម្រុះសម្រួលវិវាទមូលដ្ឋានមកពីក្រុងស្រុកទាំង23នៃរដ្ឋបាលខេត្តកណ្ដាលនិងខេត្តតាកែវនាព្រឹកថ្ងៃអង្គារ11កើតខែអាសាឍឆ្នាំរោងចស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024ឯកឧត្តមពូចសុផុនអនុរដ្ឋលេខាធិការក្រសួងយុតិធម៌តំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមកើតរិទ្ធអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌បានអញ្ជើញជាអធិបតីក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការពង្រឹងបច្ចេកទេសសន្តិនកម្មដល់មន្ត្រីការិយាល័យនីតិកម្មនិងសម្រុះសម្រួលវិវាទមូលដ្ឋានក្រុងស្រុកកម្មវិធីនេះមានការអញ្ជើញចូលរួមជាគណៈអធិបតីរួមមានលោកសៀងហ៊ីអគ្គនាយករងនៃអគ្គនាយកដ្ឋានកិច្ចការរដ្ឋប្បវេណីឯកឧត្តមសុកបូរ៉ាប្រធាននាយកដ្ឋានអមដោយថ្នាក់ដឹកនាំនាយកដ្ឋានដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនិងជំនួយផ្នែកច្បាប់និងមានសិក្ខាកាមចូលរួមសរុបចំនួន66រូបជាមន្ត្រីនៃការិយាល័យនីតិកម្មនិងសម្របសម្រួលវិវាទមូលដ្ឋានមកពីក្រុងស្រុកទាំង23នៃរដ្ឋបាលខេត្តកណ្ដាលនិងខេត្តតាកែវវគ្គបណ្ដុះបណ្ដាលនេះមានគោលបំណងសំខាន់ៗចំនួន2ដូចខាងក្រោមទី1ផ្ដល់ការបណ្ដុះបណ្ដាលលើបច្ចេកទេសសន្តិនកម្មដល់មន្ត្រីនៃការិយាល័យនីតិកម្មនិងសម្របសម្រួលវិវាទមូលដ្ឋានដែលជាតួអង្គប្រណិប័តផ្ទាល់ក្នុងការផ្ដល់សេវាសម្របសម្រួលដោះស្រាយវិវាទជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីបង្កើតនូវសមត្ថភាពការយល់ដឹងនិងជំនាញជាលក្ខទី2ចូលរួមគ្រប់គ្រងដល់ការអនុវត្តកម្មវិធីនយោបាយអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិវិមជ្ឈការនិងសហវិមជ្ឈការដែលសម្ដៅផ្ទេសិទ្ធិទេអំណាចផ្ទេមុខងារនិងធានាឲ្យទៅរដ្ឋបាលថ្នាក់ក្រោមជាតិដែលនៅចិត្តប្រជាពលរដ្ឋក្នុងការទទួលខុសត្រូវលើការគ្រប់គ្រងការចាត់ចែងនិងការប្រើប្រាស់សិទ្ធិអំណាចនិងធនធានទាំងនោះសម្រាប់ការផ្ដល់សេវានិងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពបរិយាប័ន្ននិងសមធម៌សង្គមក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង